ជំរាបសួរបងប្អូនឥឡូវចូលវីដេអូថ្មីទៀតបងប្អូននេះឥឡូវមកជិះសាឡាងនាំសង្សារចាស់មកជិះសាឡាងលេងបងប្អូននេះឥឡូវអារម្មណ៍សង្សារចាស់មានអារម្មណ៍ភ័យលក់ក្ដួលបងប្អូននេះជិះលើកទី1បងប្អូនគេថាចង់វិលមុខឥឡូវយើងខ្ញុំប្រាប់ថាអត់អីទេអត់វិលមុខទេហ្នឹង20គេសោចបដាបងប្អូននេះមើលគេ គេខ្លាចបងប្អូនលើកទី1គេខ្លាចមើលនេះមើលទីក្រុងភ្នំពេញនៅខាងក្រោយបងប្អូនឡើងមកមើលសាឡាងយើងនេះបក់ទៅជាតិល្វិចល្វិចតែមានដូចឆ្លងរងថ្ងៃបងប្អូនអត់នេះទេមានរងថ្ងៃឡើងមើលនេះក្រោយអញញឹមចង់ពុលចង់ពុលទឹកគេហៅជាសាឡាងចង់ពុលទឹកអីយើង ហាលេកំពុលនៅនិយាយលេងទៅបងប្អូននេះ ឡើងមកមើលទេសភាពនៅនេះក្រុងភ្នំពេញយើងបងប្អូនស្អាតណាស់បងប្អូនមើលថាគីខ្ពស់ខ្ពស់ទឹកមើលសលឹមដែរហ្នឹងណាតែមិនចាញ់សមុទ្រទេបងប្អូននេះវាស្អាតទេសភាពពីចម្ងាយនេះដោតអារម្មណ៍មើលសង្សារចាស់គេដោតអារម្មណ៍បងប្អូនមើលទៅដឹងអារម្មណ៍វាលងលួយដល់ណាទេបងប្អូននឹងបន្តមានប៉ុណ្ណឹងជម្រាបលាកុំភ្លេចចុច follow page ម្នាក់មួយ share ម្នាក់មួយ។